ដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជម្រាបសួរបងប្អូនស្គាល់ឈ្មោះទាំងអស់ទីគោរពស្រឡាញ់រាប់អានបាទទីខ្ញុំបាទផានរដ្ឋាយើងជួបគ្នាម្ដងទៀតជាមួយនឹង YouTube មួយនេះបាទហើយថ្ងៃនេះផងដែរខ្ញុំសូមធ្វើការចែករំលែកជាមួយពួកយើងទាំងអស់គ្នាជាមួយនឹងលេសនៃការសន្សំលុយ3យ៉ាងបាទវគ្គទី1បាទសូមយកមកចែករំលែកជាមួយពួកយើងទាំងអស់គ្នាបាទសុខសប្បាយទាំងអស់គ្នាទេបាទបងប្អូនទាំងអស់គ្នាបាទសូមថាពួកយើងសុខសប្បាយទាំងអស់គ្នាសូមផ្ដល់ផ្ញើក្តីនឹករលឹកនិងក្តីស្រឡាញ់ជូនដល់ពួកយើងទាំងអស់គ្នាផងដែរបាទសូមថាពួកយើងសុខសប្បាយទាំងអស់គ្នាបាទពីព្រោះការដែលយើងខិតខំប្រឹងប្រែងរកប្រាក់រកទ្រព្យសម្បត្តិដើម្បីយកមកដើម្បីអភិវឌ្ឍខ្លួនដើម្បីអភិវឌ្ឍការងារដើម្បីអភិវឌ្ឍសេដ្ឋកិច្ចគ្រួសាររបស់យើងឲ្យមានការរីកចម្រើនដូច្នេះបើយើងនិយាយអំពីការអភិវឌ្ឍនិយាយអំពីការធ្វើការងាររកស៊ីគឺយើងនិយាយពីលុយបើនិយាយពីលុយយើងត្រូវតែនិយាយពាក្យថាសន្សំហើយបើយើងនិយាយពាក្យសន្សំគឺយើងត្រូវនិយាយពាក្យថាលេសអញ្ចឹងវាមានអញ្ចឹងហោហាយមកអញ្ចឹងបាទអញ្ចឹងខ្ញុំលើកលេស3ភាគទី1នៅក្នុងវីដេអូមួយនេះសម្រាប់បងប្អូនទាំងអស់គ្នាសម្រាប់ពួកយើងទាំងអស់គ្នាបាទយកទៅត្រេះរេះយកទៅគិតពិចារណាបាទទី1គឺអ្នកដែលគាត់លេសគាត់និយាយថាចាយសិនទៅបាទខ្ញុំសួរពួកយើងថាសិនទៅយ៉ាងម៉េចមិនហាត់បានជាយើងហ៊ាននិយាយថាចាយសិនបាទហេតុអីបានយើងហ៊ាននិយាយថាចាយសិនចុះបាទចាយសិនទៅមួយវិនាទីក្រោយមកត្រូវប្អូនគ្រោះថ្នាក់ម្ដាយឈឺឬក៏យើងមានគ្រួសារណាពួកយើងណាឈឺបន្ទាប់ពីថាចាយសិនតើអាបន្ទាប់ថាចាយសិនហ្នឹងទៅវាអស់ហើយលីងនេះវាអស់ណាបាទអញ្ចឹងយើងវាអត់មានអីយកទៅដោះស្រាយបញ្ហាហ្នឹងទេប៉ុតមែនទេបាទគឺមិនអាចទេដូច្នេះសូមឲ្យបងប្អូនគិតថាកុំឲ្យចេះតែហ៊ានបាទអញ្ចឹងពេលដែលជួបបញ្ហាគឺយើងពិបាកមែនតើសម្រាប់អាជីវកម្មរស់នៅរបស់ពួកយើងសម្រាប់ការដោះស្រាយបញ្ហានៅពេលដែលពួកយើងកំពុងតែប្រតិបត្តិកំពុងតែធ្វើហើយសួរថាឲ្យវិសល់អីបើយើងជាប្រចាំថ្ងៃគ្រប់ពេលវេលាយើងតែងតែមានពាក្យថាចាយសិនទៅហើយបើគ្រប់ថ្ងៃគ្រប់ពេលវេលាបើយើងមានតែពាក្យថាចាយសិនតើមួយឆ្នាំក្រោយ10ឆ្នាំក្រោយ20ឆ្នាំក្រោយ30ឆ្នាំក្រោយក្រោយទៀតតើយើងសល់ស្អីសល់អីបាទបាទអញ្ចឹងសូមដកពាក្យលេះដកសារថាចាយសិនទៅនឹងគឺដកចេញទៅឈប់បន្តនិយាយឈប់បន្តការចរចាលេះនឹងឲ្យមកខ្លួនឯងទៀតឈប់ពីថ្ងៃនឹងតទៅបាទនេះលេះទី1លេះទី2បាទចាយទៅកតុយបាទលេះទី2ចាយទៅកតុយសិនចាយទៅកតុយតាបាទបាទអញ្ចឹងខ្ញុំសួរបងប្អូនទៅវិញចាយទៅកតុយឥឡូវនិយាយថាឥឡូវយើងធ្វើការងារតូចមួយប្រចាំថ្ងៃយើងបាន25,000ឬ35,000យើងចាយកតុយ30,000យកមកឲ្យប្រពន្ធ5,000យកដើរលេងឬក៏ផឹកស៊ី
ឬក៏ស្រែអសស្រែឆ្នាំអញ្ចឹងទៅ5000ហ្នឹងជារៀងរាល់ថ្ងៃខ្ញុំគិតដោយខ្លីជាមួយបងប្អូនមួយថ្ងៃ5000 10ថ្ងៃប្រហែលបាទ50000ចុះ20ថ្ងៃប្រហែល100000ចុះ30ថ្ងៃប្រហែល150000បាទ150000នេះសួរថាវាលើសយើងຕົក30000មួយថ្ងៃហ្នឹងអត់150000វាច្រើនជាងឆ្ងាយអញ្ចឹងវាអាចធំជាងអាក្បាលដែលយើងគិតថាដក30000ហ្នឹងយកទៅឲ្យប្រពន្ធទឹកទៅផ្សារឬក៏សន្សំធ្វើម្ហូបធ្វើអីកណាផ្សេងណាបាទវាអាចច្រើនច្រើនជាងអាក្បាលហ្នឹងទៅទៀតអាតុយហ្នឹងណាបាទអញ្ចឹងយើងគំគិតថាតុយហ្នឹងតូចបងប្អូនឃើញគេដូរប្រាក់ឯងកន្លែងដៃដូរប្រាក់ណាតាមវិញតាមទ្រូម៉ានីឬក៏នៅតាមតំបន់ផ្សេងផ្សេងលីហួរហុយគៀងបងប្អូនដឹងថាគេដូរម្ដងចំណាញ់ប៉ុន្មានមកកាក់ម៉ាសេននេះណាតិចលោបងប្អូនឃើញពួកគាត់អង្គុយជុំឲ្យដូរលុយឲ្យយើងទៅដូរម្ដងថាគាត់ចំណាញ់ច្រើនគាត់ចំណាញ់កាក់សេនតិចណាស់ហេតុអីបានគេខ្លាចទៅជាអ្នកមានបាទសួរបងប្អូនមកអាកតុយកាក់សេននឹងឯងហើយយើងតប5000ឲ្យថាថាកតុយទៀតបាទអញ្ចឹងឡេសទី2ឡេសទី3ឡេសទី3គឺมันទាន់ដល់ពេលទេហើយសួរថ្ងៃណាមកដល់ពេល100ឆ្នាំទៀត200ឆ្នាំទៀតបាទហេតុអីបាននិយាយថាមិនទាន់ដល់ពេលថ្ងៃណាមកដល់ពេលសន្សំបានមិនទាន់ដល់ពេលឥឡូវហ្នឹងនៅក្មេងឬក៏គិតថាខ្លួនឯងនៅក្មេងឥឡូវនេះរកលុយបានច្រើនចាយច្រើនសិនប្រហែលសន្សំណែគឺមានលេសចេះអញ្ចឹងឲ្យតែនៅមានពាក្យហ្នឹងប្រហែល100ឆ្នាំក៏យើងមិនអាចខ្លាយទៅជាអ្នកមានបានដែរចឹងបញ្ចប់ការនិយាយលេះបញ្ចប់ការនិយាយដោះសារដើម្បីដោះស្រាយបញ្ហាការរស់នៅរបស់ពួកយើងនេះជាប្រចាំថ្ងៃហ៎បើយើងមានក្តីសបិនបើយើងមានក្តីស្រមៃយើងចង់បានសម្រេចក្តីសម័យមួយដែលយើងចង់បានថាតើពួកយើងនឹងនៅនិយាយដោះសារអីទៀតមិនព្រមចាប់ដើមមិនព្រមធ្វើចាប់ពីថ្ងៃហ្នឹងតទៅបាទនៅធ្វើអីបាទវីដេអូមួយនេះខ្ញុំសូមបញ្ចប់ភាគទី1តែប៉ុណ្ណេះសម្រាប់បងប្អូនទាំងអស់គ្នាបាទហើយមុននឹងបញ្ចប់ខ្ញុំសូមថ្លែងអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធី YouTube មួយនេះផងដែរគឺបងប្អូនស្រីរិទ្ធសំភ័សបាទដែលបងប្អូនតែងតែធ្វើការឧបត្ថម្ភកម្មវិធីហើយបងប្អូនស្រីសំភ័សគាត់ជាតំណាងចែកចាយសបូកក់សក់ TNL សម្រាប់បងប្អូនមានបញ្ហាសក់ជ្រុះរឹងបែកចុងអង្គែក្បាលក្តីគឺបងអូនរិទ្ធសំភ័សគាត់មានចែកចាយសបូមានសេរ៉ូមបាត់តុនសក់មានសបូកក់សក់អញ្ចឹងមាន3-4ប្រភេទបាទអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍បងប្អូនចង់ធ្វើជាតំណាងចែកចាយក្តីអីក្តីបងប្អូនអាចតាក់ទងទៅបងប្អូនស្រីរិទ្ធសំភ័សបាទសម្រាប់បងប្អូនចង់លក់គ្រឿងសម្អាងសបូកក់សក់ក្តីគឺបងប្អូនអាចតំណងទៅបងប្អូនស្រីរបស់សំភ័សតាមរយៈលេខទូរស័ព្ទ09825707001បាទអញ្ចឹងនេះជាសម្បូររបស់បងប្អូនបាទអញ្ចឹងបងប្អូនស្រីរបស់សំភ័សបាទអញ្ចឹងបងប្អូនបើសិនមានប្រមមានបញ្ហាសក់សក់ជ្រុះធានាថាឈប់ជ្រុះកាត់បន្ថយការជ្រុះបាទ 100% ហើយនឹងមានបាទមាន
មានស្ព្រេមានស្ព្រាយបាញ់សក់ទៀតបាទមានស្ព្រាយបាញ់សក់ហើយមានសេរ៉ូមបន្ទន់សក់បាទអញ្ចឹងមានឈុតរបស់គេអញ្ចឹងបងប្អូនអាចមកងងរត់ទិញដោយខ្លួនបងប្អូនទាំងអស់គ្នាបាទហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍ចង់រៀនវគ្គប្រកបដោយផ្សេងផ្សេងជាមួយខ្ញុំបាទឋានរដ្ឋាហើយយើងមានវគ្គប្រកបដោយអញ្ចឹងយើងមានវគ្គទី1ចំណេះដឹងអាជីវកម្មជោគជ័យបងប្អូនចង់ចាប់ផ្ដើមអាជីវកម្មជោគជ័យចាប់ត្រូវបងប្អូនចង់ឆាប់ដល់គោលដៅបងប្អូនមិនចង់ប្រាជ័យអញ្ចឹងបងប្អូនរៀនវគ្គអាជីវកម្មជោគជ័យវគ្គទី2ចំណេះដឹងទីផ្សារនិងការលក់ដល់កំពូលបាទទី3វគ្គចំណេះដឹងហិរញ្ញវត្ថុដល់វ័យឆ្លាតបាទអញ្ចឹងបងប្អូនចង់ចេះដឹងប្រើប្រាស់លុយកាក់ដោយភាពវ័យឆ្លាតហើយបងប្អូនចង់ដឹងថាអ្វីទៅជា passive income អ្វីទៅជា active income នៃប្រាក់ចំណូលរបស់យើងអញ្ចឹងចូលវគ្គប្រកបដើមតទៅនឹងចំណេះដឹងហិរញ្ញវត្ថុវគ្គទី4បាទចំណេះដឹងអាចចូលណាទ្រពអញ្ចឹងបងប្អូនចង់មានចំណេះដឹងពេញលក់ដីឲ្យបានធូរថ្លៃឲ្យបានថោកយល់ដឹងពីការលក់ឲ្យបានថ្លៃពេញថោកលក់ថ្លៃហើយយល់ដឹងថាពេលដែលពេញដីនេះយើងដឹងថាយើងពេញបានចំណេញតាំងពីពេលដែលយើងទៅមើលឃើញដីម្លេះយើងអាចចំណេញរួចហើយអញ្ចឹងតើយើងមើលឃើញម៉េចអញ្ចឹងយើងមានវគ្គប្រកបដោយរបស់ពួកយើងនៅក្នុងកម្មវិធីហ្នឹងបងប្អូនអាចខមមិននៅក្នុង YouTube ហ្នឹងមកឬមួយក៏បងប្អូនចូលមើលក្នុង Facebook chat របស់ខ្ញុំឋានរដ្ឋាទៅបងប្អូនឆែកមើលទៅបាទរដ្ឋាឋានហ្នឹងឬក៏ឋានរដ្ឋាហ្នឹងបងប្អូនឆែកមើលទៅឃើញហើយបងប្អូនអាចក្នុងមកបាទមកក្រុមតាងារពួកយើងនឹងជំនងទៅជាមួយពួកយើងវិញបាទអរគុណសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការតាមដាន YouTube មួយនេះជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អសំណាងល្អរកស៊ីមានបានបាទអញ្ចឹងបងប្អូនត្រូវថាតាមពាក្យនេះជាមួយខ្ញុំមួយដើម្បីដាស់សតិអារម្មណ៍ស្មារតីឲ្យចំណីអាហារដល់ខួរក្បាលរបស់យើងបាទហើយនិយាយថាខ្ញុំស្រឡាញ់ខ្លួនខ្ញុំអស្ចារ្យខ្ញុំអាចធ្វើបានខ្ញុំស្រឡាញ់ខ្លួនខ្ញុំអស្ចារ្យខ្ញុំអាចធ្វើបាន Yes អូខេបងប្អូនទាំងអស់គ្នាបាទអ្នកណាក៏អាចខ្លាចទៅជាអ្នកមានបងប្អូនក៏អាចខ្លាចទៅជាអ្នកមានអូខេ Yes អរគុណអ្នកពុកម៉ែបងប្អូនបាទ